September we met, I could tell by your smile. You hadn't been with a good girl like me in a while. ហើយសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកចូល channel របស់ខ្ញុំសាយថ្មីហើយថ្ងៃនេះគឺខ្ញុំចង់លេងហ្គេមមួយមានឈ្មោះថាWorld War Hero ខ្ញុំមិនដឹងអង់គ្លេសខ្ញុំអានត្រូវអត់ទេប៉ុន្តែបើបកប្រែមកខ្មែរហ្គេមហ្នឹងវីរៈបរិស្ទ្រីមលោកហ្គេមហ្នឹងមានអីលោលេងដែរវាតែខ្ញុំមិនដឹងថាអនឡាញហ្គេមហ្នឹងគេលេងអនឡាញឬក៏យ៉ាងណាទេប៉ុន្តែប្រើអ៊ីនធឺណិតហើយទៅហ៊ុំវារ៉េមេកាបៃតជាង700មេកាបៃតអញ្ចឹងជាខ្លះជីឥឡូវមកខាត់ពេលយូរយើងទៅហ្មងទៅខ្ញុំទំលេងអន្តិចតែទេខ្ញុំដឹងថាត្រូវលេងមិនដែរបន្ថយសំឡេងតិចកុំឲ្យវាលឺពេកឥឡូវកំពុងទៅហើយខ្ញុំលេងវាបានប្រហែលសើដែរប៉ុន្តែខ្ញុំនៅអត់ទាន់យល់ពីវាទេអត់ដឹងថាអាហ្គេមហ្នឹងលេងយ៉ាងម៉េចទេខ្ញុំអត់ទាន់យល់សោះឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូលតែមកទៅតោះឥឡូវយើងដល់មីសិនថ្មីឯងខ្ញុំលេងមីសិនមិញដូចជាមែនចឹងទេបាញ់អើយបាញ់អើយទៅហើយគឺថាអាហ្នឹងនៅពេលដែលយើងបាញ់យើងគ្រាន់តែដាក់កណ្ដុងកភ្លើងឲ្យទៅចំសត្រូវរបស់យើងទៅគឺវាបាញ់អូតូបន្តិចឲ្យមកយើងសេរីអារ៉ាដាវានឹងចំទៅគឺបាញ់យកមកហើយពេលដែលយើងងាប់ទៅគឺវាអាចឲ្យយើងជំនួសតួថ្មីបានយើងនៅកន្លែងពួនសិនអូមានអ្នកនៅក្នុងមួយទៀតហើយអូនឹងក្រោយយើងអូមិនយកបានចេញពីនេះមកនេះបាញ់ហើយបាញ់ហើយ one kill អានឹងវាលេងមាន kill អូងាប់បាត់ទៅហើយបាទឥឡូវងាប់បាត់ទៅហើយអ្នកនរនេះឥឡូវយើងបន្តទៅយើងយកអ្នកថ្មីលេងទៀតណាអានឹងក្នុងមួយ mission ក្នុងមួយបេសកកម្មនឹងវាមានប្រមាណអ្នកទេខ្ញុំអត់ដឹងច្បាស់ដែរនេះចិត្តស្ងួតថាឈរយើងទៅរកគ្នាយើងសិនបើថាគ្នាគេច្រើនណាអរនេះគ្នាយើងគ្នាគេបាទអាណាយើងដាក់ទៅក្រហមគឺនឹងគ្នាគេឥឡូវខ្ញុំដូរកំភ្លើងហ្នឹងដាក់កំភ្លើងនេះគឺពីរគ្រាប់ដាច់តែហ្មងអ
ដែលថាដាក់ក្របយូរមែនតើបាទមួយទីរាយបាទខាងយើងគឺតុងពណ៌ខៀវអ្នកទាំងគ្នាយើងបានចំនួន9ខៀលហើយខាងគេតែបាន2ខៀលទេអូណាលេង B ឥឡូវយើងលើបទៅសិនយើងមកបើកកេះនេះមើលអូណាមួយទីរាយយើងគ្នាឯងវិអាហ្នឹងវាបាញ់គ្នាយើងវាបាញ់គ្នាឯងទេហេអត់លេងបេហងងាប់ទាំងអស់មកពូជលើហើយគ្នាឯងនៅហ្នឹងលេងបេដាក់ផឹងកាច់ច្រល់នៅហ្នឹងចាប់បដ ாய் អេ notification បានបិទនេះគេតែអស់ហើយអូនេះអេស្អែកបាញ់គ្នាអញឯងងាប់នៅសល់ម្នាក់ទៀតនៅណាទេនេះផែនទីវាដាក់ថានៅមុខខ្ញុំប៉ុន្តែខ្ញុំរមើលឃើញសោះអូវាមកក្រោយវាមកក្រោយយើងណាបាទយើងរត់សិនតែមិនចឹងងាប់របស់វាឡើយវានៅមុខយកភ្លើង M3 មួយទៀតជំងឺឈរបាទយើងមកមើលកេះនេះយកអីបានអស់ឈាមអស់ឈាមឥឡូវយើងពេញឈាមហើយយើងមកយកឈាមមួយទៀតយើងលេអាហ្នឹងយើងដើររើសយករយឈាមដើម្បីកុំឲ្យវាណាឆាប់ងាប់ហើយនឹងរើអាវក្រោះតាអត់មានអាវក្រោះទេយើងបាយអត់មានអាយក្រោះគេបាញ់មកតែមកក្របអីគឺងាប់មកគ្នាគេមួយទៀតនៅមុខហ្នឹងគឺគួនហើយចេញមកត្រូវហើយហើយបាញ់យឺនត្រង់នេះប្រមាណណាដូបងទៀតគ្នាវានៅក្រោមច្រើនមែនតើអូបាទលេងវាលេងសិតបេអញ្ចឹងមកបេទៅវិញដែរមើលបានលុយហ៎ងប់ដូចគ្នានេះហើយចេញមកទៀតហ៎ចូលនេះឈាមតាន់ណាស់បាន21ខៀលហើយបាទអូចៃយូអ្នកទាំងអស់គ្នាឈ្នះហើយយើងបាទឥឡូវហ្នឹងយើងមកក្រុមយើងគឺ4អ្នកឈ្នះហើយបាទបេឡាឡេស៊ីបាទហ្នឹងជារបស់ខ្ញុំហើយបាទឥឡូវយើងឈ្នះហើយយើងបន្តទៅមីសសិនថ្មីមួយទៀតហ្គេមហ្នឹងគឺខ្ញុំdownload ចេញពី Play Store តែខ្ញុំអត់ដឹងថាក្នុង App Store មានដែរឬអត់ទេ
យើងនេះអ្នកនរគ្នានៅកន្លែងនេះកន្លែងដែលយើងសេឈ្មោះអីហ្នឹងនៅហ្នឹងហើយចំណែកឯនៅក្រៅពីហ្នឹងទៀតខ្ញុំក៏អត់ដឹងច្បាស់ដែរដោយសារតែខ្ញុំទំលេងអានេះគឺយើងអាចដូរក្រុមបានអ្នកនរគ្នាអាក្រុមពណ៌ខៀវនេះទុំជាតិពណ៌ខៀវទុំក្រុមចង់និយាយក្រុមល្អចំណែកអាក្រុមនេះក្រុមអាក្រក់អ្នកនរគ្នាមើលតែមុខដឹងហើយហើយយើងទៅបន្តមីសិនរបស់យើងទៀតចូលទៀតខ្ញុំអត់តន់យល់អត់តន់ស្វែងយល់វាច្បាស់អត់ដឹងថាហ្គេមហ្នឹងវាមានមីសិនផែនទីមកទេប៉ុន្តែគ្រាន់ដឹងថាពេលដែលខ្ញុំដូរខ្ញុំចូលលេងម្ដងទៅគឺវាដូរកន្លែងរហូតឡើងចូលទៀតឥឡូវយើងបានបន្តមីសិនថ្មីរបស់យើងទៀតហើយនៅមុខ2នាក់អ្នកនរគ្នាខ្ញុំក៏អត់ទាន់ចេះចៅក្របបែកដែរអ្នកនរគ្នាពីមុខគេខ្ញុំចៅក្របបែកទៅគឺដល់ងាប់ខ្លួនឯងហ្មងអូមានអ្នកណាមកនៅជួយខ្ញុំផងអូបានងាប់ឥឡូវហើយគ្នាចុះអត់មានណាមកជួយផងសង្ស័យថាហ្នឹងរត់មកពីក្រោយដាក់ពីក្រោយផឹងចប់បណ្ដោយយើងបានមកខៀលទៀតហើយប៉ុន្តែយើងចិត្តអស់អាយក្រោះអ្នកនរគ្នាហើយយើងទៅដើររើមើលហាប់អាយក្រោះសិននេះនឹងហាប់អីទេអស់អាយក្រោះហ្នឹងហើយអូខេពេលដែលយើងដឹងថាយើងលេងចិត្តអស់អាយក្រោះវានេះនេះអាយក្រោះវាគឺវានៅកន្លែង map ហ្នឹងយើងដឹងថាចិត្តអស់អាយក្រោះគឺយើងរត់មករកន្លែងណាដែលមានហាប់ទៅយើងតាមមកក្បែរហ្នឹងដើម្បីបើកយកអាយក្រោះឥឡូវខ្ញុំដូរភ្លើងសិនមិនដូរទេបាទអាភ្លើងនេះគឺថា3គ្រាប់ដាច់តែម្ដងខ្លាំងមែនតើឥឡូវយើងចិត្តអស់អើក្រោះទៀតទេអូឥឡូវយើងទៅដើររហាប់មើលកន្លែងណាដែរបោកឈាមមួយសិនខ្ញុំអាចឲ្យចេញមកមីមីសិនអញ្ចឹងខ្ញុំលេខឲ្យខ្ញាក់គេមកយើងដូរកភ្លើងដាក់កភ្លើងរះហើយបាញ់លឿនណាមើលវាច្រោយចាំបាញ់ទៀតអូដាច់លើសហើយអ្នកនរគ្នាមកគ្រាប់ទៀតដល់ដាច់ហើយខ្ញុំដាច់ហើយមកគ្រាប់ទៀតដាច់ហើយមែនអ្នកនរគ្នាហឹងដាច់ក្តោយដល់ឥឡូវយើងបន្តទៅទៀតទៅយើងជំនួសតួគេអាតួយើងមិនងាប់ហើយយើងយកគេជំនួសលេងម្ដងអាក្រោះពេញឥឡូវយើងដឹងថាអាក្រោះនេះមួយយើងនឹងឈរចាំកន្លែងនឹងចាំបាញ់មួយគូវាងីមកទេវាចង់យើងដើររកឡៃចេញទៅមុខតិចមកគូវានៅក្នុងនោះអ្នកនរគ្នាយើងមើលផែនទីទៅឃើញ
ឺមកអត់ក្បាលមកនេះអស់នេះនោះអូបេទេអ្នកនរគ្នាវាលេងបេទៀតខ្ញុំជិតអត់ឈាមទេអ្នកនរគ្នាខ្ញុំមកបោកឈាមនេះសិនអូក្រេជាបោកឈាមមកយើងទៅរកន្លែងនេះមិញព្រោះកន្លែងនេះមិញមានអាវក្រោះមួយបាទឥឡូវយើងរកអាវយើងយកអាវក្រោះអូមែនអាវក្រោះផងអ្នកនរគ្នាខ្ញុំស្វាដាក់អើក្រោះបាទខាងគេបានតែមកខៀលទេគឺមកខៀលហ្នឹងគឺខ្ញុំងាប់មិញនឹងឯងអត់មែនតើខ្ញុំងាប់ហើយឥឡូវយកតួគេជំនួសបាទដាក់ចោលហឹងមកខៀលទៀតបាទអ្នកនរគ្នាដាច់លើហើយប្រុសគ្នាយើងបាត់មានគ្នាយើងនៅក្បែរស្រួលបាញ់ជួយគ្នាខ្ញុំនៅសល់35គ្រាប់ទៀតទេខ្ញុំអស់ហើយខ្ញុំអស់បងលីងឯងអ្នកគ្នាឯងដើរមករងគ្រាប់ទៀតខ្ញុំអស់គ្រាប់បាត់ទៀតហើយឥឡូវដូរដើមភ្លើងនេះម្ដងអានេះគេថា2គ្រាប់3គ្រាប់ដាច់ហ្មងបើថាចិត្តវិញតែ2គ្រាប់គឺដាច់ហ្មងនេះយើងនឹងតែអត់ទេនេះយើងអាពណ៌រៀងត្រាក់ពណ៌រៀងខៀវអ្នកនរគ្នាឥឡូវហ្នឹងគឺគាត់រត់ចោលខ្ញុំមកហើយអស់គ្រាប់ទៀតបែកហើយញុះគ្រាប់ឯងយូរមិនហាងាប់ឡើយផុតពូជឡើយអូអ្នកនរឥឡូវនេះគឺខ្ញុំអត់ឈាមវិញអត់ដឹងថាខ្ញុំទៅធ្នាទេខ្ញុំរត់ទៅរកឈាមមើលសិនគេលោមានឈាមងាប់បាត់ហើយអ្នកនរអើយបាទអានេះយើងងាប់ចាស់នេះមិនមែនយើងងាប់ឈ្នះទេបាទឥឡូវអ្នកនរគ្នាខ្ញុំសូមបញ្ចប់វីដេអូត្រឹមប៉ុណ្ណឹងចុះបាទSeptember we met I could tell by your smile you hadn't been